វត្តពងពីយូហ្គោស្លាវីសេប៊ីដែលអាមេរិកបង្កប់ឲ្យលោកកឹមសុខាអនុវត្តនៅកម្ពុជាបានឆ្លងផុតខ្សែបន្ទាត់ក្រហមនៅក្នុងคลิปវីដេអូដែលបែកធ្លាយលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិបាននិយាយច្បាស់ច្បាស់ថាអ្វីដែលគាត់បាននឹងកំពុងធ្វើដើម្បីផ្ដួលរំលំរបបដឹកនាំរបស់សម្ដេចតេជោហ៊ុនសែនគឺមិនមែនធ្វើដោយចិត្តឯងទេតែដោយមានមហាអំណាចគឺសហរដ្ឋអាមេរិកនៅពីក្រោយខ្នងអាមេរិកជាអ្នករៀបចំផែនការយុទ្ធសាស្ត្រនិងនាំបបិសោតនៃបដិវត្តពីយូហ្គោស្លាវីសេប៊ីមកអនុវត្តនៅកម្ពុជាចូលខាងនេះចូលជ័យទេហើយសហរដ្ឋអាមេរិកដែលគេជួយខ្ញុំនេះគេឲ្យខ្ញុំយកម៉ូដែលតាមនៅប្រទេសយូហ្គោស្លាវីសេប៊ីដែលគេបដូរមានផ្ដាច់ដឹកនាំផ្ដាច់ការមីឡូសេវិចបានមីឡូសេវិចរត់ក្រោះសម្បើមណាបងប្អូនប៉ុន្តែគេបដូរបានដោយសារគេធ្វើយុទ្ធសាស្ត្រហ្នឹងហើយគេយកបទពិសោធន៍ហ្នឹងមកឲ្យខ្ញុំធ្វើនៅស្រុកខ្មែរតែអត់មានអ្នកណាដឹងទេប៉ុន្តែយុទ្ធសាស្ត្រនេះដោយសារថ្ងៃនេះយើងឈានដល់ជោគជ័យមកដំណើរខ្ញុំត្រូវតែប្រាប់បងប្អូនឲ្យដឹងហើយនៅបន្តទៀតនឹងជោគជ័យយើងទទួលបានឲ្យតែយើងដើរតាមដើម្បីយល់ច្បាស់បន្ថែមទៀតអំពីបទពិសោធន៍នៅយូហ្គោស្លាវីនិងសេប៊ីសូមបងប្អូនស្វែងយល់អំពីសោកនាដកម្មដោយចលនាបដិវត្តផ្ដួលរំលំរដ្ឋាភិបាលលោកប្រធានាធិបតី Slobodan Milosevic ដូចតទៅសង្គ្រាមនៅយូហ្គោស្លាវីចន្លោះពីឆ្នាំ1991ដល់2001ត្រូវបានគេចាត់ទុកថាជាសង្គ្រាមដែលបង្កសោកនាដកម្មដ៏ធំបំផុតបន្ទាប់ពីសង្គ្រាមលោកលើកទី2ជាពិសេសបន្ទាប់ពីកងទ័ពសម្ព័ន្ធមិត្តហៅកាត់ថា NATO ដឹកនាំដោយសហរដ្ឋអាមេរិកចាប់ផ្ដើមវាយប្រហារដោយយោធាកាលពីថ្ងៃទី24ខែមីនាឆ្នាំ1991សង្គ្រាមនេះបានផ្ដាច់ជីវិតមនុស្សដល់ទៅប្រមាណ20ម៉ឺននាក់ក្នុងនោះមានកុមារប្រមាណ12,000នាក់ខណៈដែលមនុស្សប្រមាណ4លាននាក់ផ្សេងទៀតបានរត់ភៀសខ្លួនចេញពីផ្ទះសម្បែងអ្វីដែលធ្ងន់ធ្ងរបំផុតលើពីនេះគឺអន្តរាគមន៍របស់បរទេសតាមរយៈអង្គការ NATO ដែលដឹកនាំដោយសហរដ្ឋអាមេរិកបានទម្លាក់គ្រាប់បែកប្រភេទអ៊ុយរ៉ាញ៉ូមចន្លោះពី10ទៅ15តោនទៅលើប្រទេសសេប៊ីបានបង្កឲ្យខូចខាតយ៉ាងធ្ងន់ធ្ងរនិងរយៈពេលយូរដល់បរិស្ថាននិងជីវិតមនុស្សរដ្ឋយូហ្គោស្លាវីដែលស្ថិតនៅភាគអាគ្នេយ៍នៃអឺរ៉ុបបានរងការវាយប្រហារពីអង្គការ NATO ដោយប្រើប្រាស់គ្រាប់បែកអ៊ុយរ៉ាញ៉ូមបណ្ដាលឲ្យប្រជាពលរដ្ឋជាច្រើនបានស្លាប់រីឯអ្នកនៅរស់ជាច្រើនកើតជំងឺមហារីកដោយសារតែចំហាយរបស់គ្រាប់បែកអ៊ុយរ៉ាញ៉ូមរបស់អង្គការ NATO ក្រៅពីអ្នកស្លាប់គេបានរកឃើញថាប្រជាជនសេប៊ីចំនួន 33,000 នាក់ធ្លាក់ខ្លួនឈឺដោយសារតែសារធាតុគីមីដែលកើតចេញពីគ្រាប់បែកអ៊ុយរ៉ាញ៉ូមក្រោយពេលវាបានផ្ទុះ18ឆ្នាំក្រោយមកប្រទេសសេប៊ីបានសម្រេចចិត្តប្តឹងអង្គការ NATO ដោយក្រុមអ្នកច្បាប់អន្តរជាតិយល់ឃើញថាវាមិនទាន់យឺតពេលនោះទេក្រៅពីវិនិច្ឆ័យកម្មទៅលើជីវិតមនុស្សហេដ្ឋារចនាសម្ព័ន្ធសង្គមត្រូវបានបំផ្លិចបំផ្លាញយ៉ាងធ្ងន់ធ្ងរអគារសាធារណៈប្រមាណ 210,000 ខ្នងត្រូវបានបំផ្លាញរួមមានសាលារៀនផ្លូវស្ពានមន្ទីរពេទ្យរោងចក្រសហគ្រាសទាំងឡាយត្រូវបានបំផ្លាញដោយសារទំនួនក្របបែករបស់អង្គការ NATO ដែលដឹកនាំដោយសហរដ្ឋអាមេរិក
ការទម្លាក់គ្រាប់បែកនេះក៏ធ្លាក់ចំស្ថានទូតចិនដែលស្ថិតនៅក្នុងទីក្រុងបេលក្រាដប្រទេសយូហ្គោស្លាវីផងដែរការខូចខាតនេះសរុបជាទឹកប្រាក់ប្រមាណ70,000,000 ដុល្លារសហរដ្ឋអាមេរិកហើយផលិតផលក្នុងស្រុកសរុបថយចុះរហូតដល់75%ក្រោមលេសថាដើម្បីបិទបញ្ចប់អំពើប្រល័យពូជសាសន៍ដែលជនជាតិសេបធ្វើទៅលើជនជាតិអាល់បានីនិងក្រោមហេតុផលថាដើម្បីនាំប្រជាធិបតេយ្យទៅឲ្យសេបីសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តបានបើកការវាយប្រហារទៅលើសេបីនៃរដ្ឋយូហ្គោស្លាវីដើម្បីផ្ដួលរំលំរបបដឹកនាំរបស់លោកមេឡូសេវិកតាមរយៈគេហទំព័រ World Socialist Website ចុះផ្សាយថ្ងៃទី24ខែឧសភាឆ្នាំ1999បានបញ្ជាក់ថាគោលបំណងពិតប្រាកដរបស់អាមេរិកត្រូវបានអ្នកវិភាគមើលឃើញយ៉ាងច្បាស់ថាមាន2យ៉ាងដែលសំខាន់ទី1គឺដើម្បីដណ្ដើមយកធនធានធម្មជាតិដែលជាកំណប់មហាសាលនៅក្នុងតំបន់នោះមានដូចជាធ្យូងថ្មចំនួន17,000,000,000 តោននិងទី2គឺដើម្បីពង្រីកភូមិសាស្ត្រនយោបាយរបស់អាមេរិកឆ្ពោះទៅទិសខាងកើតចលនាបដិវត្តពណ៌នៅយូហ្គោស្លាវីនិងសេប៊ីបានចាប់ផ្ដើមនៅឆ្នាំ1998ដោយមាននិស្សិតមួយក្រុមបានបង្កើតអង្គការមួយឈ្មោះថាអូតពក្រោមការរៀបចំដោយអាមេរិកតាមរយៈ IRI International Republican Institute និងបង្វឹកយុទ្ធសាស្ត្រដោយអង្គការ NDI National Democratic Institute ក្រោមជំនួយហិរញ្ញវត្ថុដោយ NED National Endowment for Democracy បន្ទាប់ពីក្រុមនេះធ្លាប់បានងើបឡើងប្រឆាំងលោកមីឡូសេវិកនៅឆ្នាំ1996ដល់ឆ្នាំ1997តែមិនបានសម្រេចបន្ទាប់មកអង្គការអត់ពបានគៀកគពរដ្ឋសេប៊ីឲ្យងើបឡើងប្រឆាំងតវ៉ាជាថ្មីទៀតទាមទារឲ្យលោកមេឡូសេវិកត្រូវតែចុះចេញពីតំណែងក្រុមនេះបានធ្វើសកម្មភាពប្រមូលផ្តុំគ្នាត្រង់ទ្រីធំនៅថ្ងៃទី29ខែកញ្ញាឆ្នាំ2000និងបានធ្វើបាតុកម្មតវ៉ាដាល់ស្រេចអាក្រោសតាមដងផ្លូវនិងធ្វើកុបកម្មហិង្សាក្នុងទីក្រុងបេលក្រាដនិងបានបើកមូដុលសឺបុកឈូសកំទេចឡានប៉ូលីសនិងក្រុមបាតុករក៏បានបិទផ្លូវសាធារណៈសម្រុកចូលដុតបំផ្លាញអាគាររដ្ឋសភាជាតិថែមទាំងបានកាន់កាប់អាគារទូរទស្សន៍រដ្ឋហើយបានប្រកាសពីជ័យជំនះរបស់ខ្លួនលើរបបលោកមេឡូសេវិកបន្ទាប់ពីសម្រេចបាននៃការទម្លាក់លោកមេឡូសេវិកហើយក្រុមអត់ពក៏បានបដូរឈ្មោះខ្លួនឯងឲ្យទៅជាអង្គការឃ្លាំមើលនយោបាយមួយ Political Watchdog Organization នៅចុងឆ្នាំ2003អង្គការអត់ពបានបដូរខ្លួនទៅជាគណៈបកនយោបាយមានឈ្មោះថាគណៈបកប្រជាធិបតេយ្យ Democratic Party ហើយគណៈបកមួយនេះបានពង្រីកទំនាក់ទំនងនិងចងបណ្ដាញជាមួយអង្គការក្រៅរដ្ឋាភិបាលជាច្រើននៅក្នុងប្រទេសនៅឆ្នាំ2004មេដឹកនាំចលនាអត់ពក្រោមការបញ្ជានិងឧបត្ថម្ភដោយអាមេរិកក៏បានបង្កើតឲ្យមានផងដែរនៅអង្គការ Canvas ដែលមានអ្នកជំនាញសំខាន់សំខាន់មួយចំនួនក្នុងការបង្វឹកនិងអនុវត្តផ្ទាល់នៅយុទ្ធសាស្ត្រនិងយុទ្ធវិធីផ្ដួលរំលំរដ្ឋាភិបាលនៅតាមបណ្ដាប្រទេសជាច្រើនយោងតាមការចុះផ្សាយរបស់កាសែត New York Times
កាលពីថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2000បានឲ្យដឹងថាដើម្បីសម្រេចគោលបំណងផ្ដួលរំលំរដ្ឋាភិបាលលោកមីឡូសេវិចសហរដ្ឋអាមេរិកបានចំណាយថវិកាអស់ជាច្រើនលានដុល្លារលោកដូណាល់អែលប្រេសលីជំនួយការរដ្ឋបាលភ្នាក់ងារអភិវឌ្ឍអន្តរជាតិរបស់សហរដ្ឋអាមេរិកហៅកាត់ថា USAID បានបញ្ជាក់ថាចំនួនទឹកប្រាក់រាប់សែនដុល្លារត្រូវបានផ្ដល់ដោយផ្ទាល់ទៅកាន់អង្គការអត់ពណ៌សម្រាប់ផ្គត់ផ្គង់សម្ភារៈបម្រើឲ្យការធ្វើបាតកម្មដូចជាអាយយឺតនិងស្ទីគ័រ USAID បានបញ្ជាក់ថាទំហំទឹកប្រាក់25លានដុល្លារត្រូវបានអនុម័តនៅក្នុងឆ្នាំ2000ក្នុងអត្ថបទរបស់ New York Times ក៏បានបញ្ជាក់ផងដែរថាមេដឹកនាំអត់ពណ៌បានប្រកាសថាពួកគេបានទទួលជំនួយហិរញ្ញវត្ថុសំណាក់ជាច្រើនលោក Daniel Kalinget មន្ត្រីរបស់វិទ្យាស្ថាន IRI ដែលជាក្រុមអង្គការក្រៅរដ្ឋាភិបាលក្រុង Washington ដែលទទួលការផ្គត់ផ្គង់ហិរញ្ញវត្ថុមួយផ្នែកពី USAID បានបញ្ជាក់ថាតាំងពីដើមខែតុលាឆ្នាំ1999គាត់បានជួបមេដឹកនាំអង្គការអត់ពណ៌ពី7ទៅ10ដងនៅក្នុងប្រទេសហុងគ្រីនិងម៉ុងតេណេក្រូមួយផ្នែកនៃទំហំទឹកប្រាក់មួយកណ្ដោសញ្ញា8លានដុល្លារអាមេរិកដែលវិទ្យាស្ថាននេះបានចំណាយទៅកាន់ប្រទេសសេកប៊ីត្រូវបានផ្ដល់ដោយផ្ទាល់ទៅកាន់អង្គការអត់ពណ៌នៅឆ្នាំ1999បន្ទាប់ពីផ្ដួលរំលំរបបដឹកនាំរបស់លោកមីឡូសេវិចបានជោគជ័យជំងឺបដិវត្តពណ៌ក៏បានឆ្លងទៅកាន់ពិភពអារ៉ាប់ដូចជានៅស៊ីរីនិងលីប៊ីជាដើមរយៈពេលជាង6ឆ្នាំពលចាប់តាំងពីឆ្នាំ2011មកនោះសង្គ្រាមនៅប្រទេសស៊ីរីបានសម្លាប់ប្រជាជនស្លូតត្រង់ជិតកន្លះលាននាក់និងជាង5លាននាក់ផ្សេងទៀតបានភៀសខ្លួនទៅជ្រកកោននៅប្រទេសដទៃខណៈដែលមនុស្សជាង6លាននាក់ត្រូវបង្ខំចិត្តផ្លាស់ទីលំនៅដើម្បីគេចចេញពីសោកនាដកម្មនៅពេលដែលប្រទេសស៊ីរីត្រូវបានបំផ្លាញយ៉ាងខ្ទេចខ្ទាំគ្មានបរទេសណាឬមហាអំណាចណាអាចជួយដោះស្រាយបានទេចលនាបដិវត្តពណ៌បែបនេះហើយដែលលោកកឹមសុខាទទួលបានការបំពាក់បំពន់យ៉ាងឆ្អិនឆ្អៅពីសហរដ្ឋអាមេរិកតាំងពីគាត់នៅធ្វើជាប្រធានមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាមកម្ល៉េះយុទ្ធសាស្ត្រដែលខ្ញុំធ្វើរហូតដល់បានជោគជ័យនេះមិនធម្មតាបងប្អូនខ្ញុំអត់មានធ្វើតាមខ្ញុំដឹកឃើញទេគឺមានអ្នកជំនាញការសាស្ត្រាចារ្យ professor នៅសាកលវិទ្យាល័យនៅទីក្រុង Washington DC នៅទីក្រុង Montreal ប្រទេសកាណាដាដែលអាមេរិកគេជួលមកដើម្បីធ្វើការផ្ដល់មតិឲ្យខ្ញុំរបៀបជាយុទ្ធសាស្ត្រក្នុងការផ្លាស់ប្ដូរមេដឹកនាំគេនៅចាំបានថាកាលនោះលោកកឹមសុខាបានជួបពាក្យស្លោកថាគ្មានការប្រថុយប្រថានគឺគ្មានការផ្លាស់ប្ដូរខ្ញុំសូមជម្រាបថាបើគ្មានការប្រថុយគ្មានការផ្លាស់ប្ដូរទេតាមរយៈពាក្យស្លោកនេះនិងតាមរយៈការគ្រប់គ្រងពេញទំហឹងទាំងផ្នែកថាវិការនិងបច្ចេកទេសនិងទាំងផ្នែករៀបចំយុទ្ធសាស្ត្រពីសហរដ្ឋអាមេរិកលោកកឹមសុខាបានបញ្ជ្រាបគំនិតបដិវត្តពណ៌បន្តិចម្ដងបន្តិចម្ដងដល់មហាជនខ្មែរដោយធ្វើយ៉ាងណាញុះញង់ឲ្យពួកគាត់ស្អប់រាជរដ្ឋាភិបាលនឹងស្អប់សម្ដេចតេជោហ៊ុនសែនក្រៅពីបណ្ដោះគំនិតស្អប់ខ្ពើមមេដឹកនាំប្រទេសលោកកឹមសុខាដែលបំពាក់បំពន់ខួរក្បាលយ៉ាងឆ្អិនឆ្អៅ
ដោយពួកអ្នកជំនាញអាមេរិកកាំងបានបំផុសបំផុលឲ្យប្រជាជនខ្មែរចេះងើបបះបោប្រឆាំងរាជរដ្ឋាភិបាលដើម្បីឈានទៅសម្រេចគោលដៅចុងក្រោយរបស់ខ្លួនគឺផ្ដួលរំលំរាជរដ្ឋាភិបាលដឹកនាំដោយសម្ដេចតេជោហ៊ុនសែនខ្ញុំហូវ៉ាន់ជាគណៈកម្មការបដិកម្មឥឡូវនេះខ្ញុំនៅក្នុងទីលានវិទ្យាសាស្ត្រក្រៃខ្ញុំសូមជូនដំណឹងចុងក្រោយបន្ថែមទៀតគឺរោងចក្រដែលយើងថាមានបញ្ហាតាំងពីថ្ងៃអស់តាំងពីព្រឹកមកគឺរោងចក្រយ៉ាក់ជិញនិងរោងចក្រជីទីនោះឥឡូវនេះថាកែរោងចក្របានយកពាក្យទៅដាក់នៅក្រសួងការងារថាបិទរោងចក្រនោះហើយតម្រូវថាសភាពការល្អឡើងវិញចំពោះមួយទៀតការបិទនៅឥឡូវនេះកម្មករយើងដកខ្លួនមកបិទផ្លូវនៅចំមុខវត្តកម្ពុជាដើម្បីកុំឲ្យមានផ្លូវវាងបិទផ្លូវនេះបិទចប់តែម្ដងបាទព្រោះមានផ្លូវវាងនេះហើយមកសំសំទៀតចំពោះអាផ្លូវវែងស្រេងផ្លូវវែងស្រេងក៏បងប្អូនយើងកម្មករកំពុងបិទផ្លូវមិនមែនតែបិទទេដុតកង់ឡានទៀតដុតកង់ឡាននៅទីនោះទៀតដោយសារការបណ្ដុះបណ្ដាលបានយ៉ាងល្អពីអ្នកជំនាញសាស្ត្រាចារ្យល្បីល្បីមកពីអាមេរិកកាណាដាដែលសហរដ្ឋអាមេរិកបានជួលឲ្យបំពាក់បំពន់ខួរក្បាលដូច្នេះហើយបានជាលោកកឹមសុខាចេះសម្ដែងល្អក្នុងនាមជាអ្នកយុះយងបំបាយបំបាក់ដោយដែលគាត់បានសារភាពថាមិនដែលបានបួសម្ដងណាទេតែប្រជាជនចំហមាត់ស្ដាប់កឹមសុខាទេសនាល្អជាងលោកចាស់វស្សាទៅទៀតបងប្អូនណាធ្លាប់ស្ដាប់ហើយយាយៗតាតាខ្លះស្រុកខ្មែរគាត់ថាគាត់ឈប់ស្ដាប់លោកទេមកស្ដាប់ធម៌កម្មសខាដែលមិនដែលបួសបានមហាយសោះការខុបខិតគ្នាជាមួយអាមេរិកដើម្បីរៀបចំផែនការផ្ដួលរំលំរាជរដ្ឋាភិបាលក្រោមចលនាបដិវត្តន៍ពណ៌នៅកម្ពុជាលោកកឹមសុខាក៏ធ្លាប់បាននិយាយនៅសហរដ្ឋអាមេរិកផងដែរកាលពីថ្ងៃទី1ខែធ្នូឆ្នាំ2013កន្លងទៅដោយគាត់បានបញ្ជាក់ថាខ្ញុំស្គាល់គឺបើត្រូវបានការគ្រប់គ្រងពីរដ្ឋាភិបាលអាមេរិកជាថវិកាដើម្បីបណ្ដុះនៅលទ្ធិប្រជាធិបតេយ្យអស់រយៈពេល5ឆ្នាំហើយថ្ងៃនេះលទ្ធផលដែលបានមកអំពីការជួយរបស់អាមេរិកបានធ្វើឲ្យប្រជាជនខ្មែរក្រោកឈរហើយបងប្អូនឱកាសល្អបំផុតលើកដំបូងដែលលោកកឹមសុខាយកជាទីដៅដើម្បីសម្ដែងគោលបំណងរបស់ខ្លួនគឺចលនាបាតកម្មនិងកុបកម្មហិង្សាក្រោយការបោះឆ្នោតឆ្នាំ2013បានអូសបន្លាយអស់រយៈពេលពេញមួយឆ្នាំពេលនោះលោកកឹមសុខាលោកសំរងស៊ីនិងមន្ត្រីរបស់សង្គ្រោះជាតិជាច្រើនទៀតតែងតែចេញចូលស្ថានទូតអាមេរិកជាញឹកញាប់ដើម្បីទទួលបញ្ជារីឯក្រុមអង្គការ Canva ក៏បានសំងំក្បែរទីលានប្រជាធិបតេយ្យដើម្បីផ្ដល់យោបល់ណែនាំអំពីយុទ្ធវិធីនិងល្បិចកលក្នុងការធ្វើបដិវត្តពណ៌ទម្លាក់រាជរដ្ឋាភិបាលភ្នំពេញក្រុមបាតកោដែលរៀបចំដោយលោកកឹមសុខាគឺបានត្រៀមជាស្រេចនៅដបសាំងដំបងកំបិតដុំថ្មនិងត្រៀមជាស្រេចក្នុងការបង្កអំពើហិង្សារហូតដល់មានមនុស្សស្លាប់ដើម្បីរុញស្ថានការណ៍ឲ្យធ្លាក់ក្នុងសភាពវឹកវរមិនអាចគ្រប់គ្រងបានរួចហើយផ្ដួលរំលំរាជរដ្ឋាភិបាលតែម្ដងរូបភាពទាំងអស់នេះគឺដោយគ្នាទៅនឹងហ្វូងបាតកោហឹង្សាដែលបានកើតមាននៅក្នុងប្រទេសសេប៊ីនៃការផ្ដួលរំលំលោកមេឡូសេវិកដូច្នោះដែរ
ប៉ុន្តែពិតជាសំណាងល្អណាស់សម្រាប់កម្ពុជាដែលប្រជាជនខ្មែរមិនចូលចិត្តបរិវត្តទៀតទេហើយរដ្ឋាភិបាលក៏បានដឹងល្បិចទុច្ចរិតរបស់ក្រុមនេះជាមុនដោយបានបំបែកពន្ធពេលវេលារបស់ដែលគេហៅថាមហាបាតកម្មមហាបាតកម្មនេះបើយើងមើលទៅវាជាចំណាពេញលិញក្នុងការធ្វើរំលំដោយយកកម្លាំងមកធ្វើរំលំតែម្ដងបណ្ដាលអំណាចនេះជារឿងមួយក៏ប៉ុន្តែជាអកុសលយុត្តិធម៌ឈ្នះអយុត្តិធម៌ដូច្នោះហើយមិនអាចធ្វើទៅបានទេដោយសារការដឹកនាំបរិរដ្ឋាភិបាលដោយសារកងកម្លាំងដោយសារកិច្ចសហប្រការយើងធ្វើឲ្យយើងការពារបានជោគជ័យអ្វីដែលជាមហិច្ឆតាអាក្រក់របស់គេហើយមេខ្លោងដែលជាអាយ៉ងបរទេសត្រូវអាយកាអមសាលាដំបងរាជធានីភ្នំពេញចោទប្រកាន់ពីបទក្បត់ជាតិតាមបញ្ញត្តិនៃមាត្រា443នៃក្រមព្រហ្មទណ្ឌស្ដីពីសន្តិតិភាពជាមួយបរទេសត្រូវបានចាប់ខ្លួនដើម្បីដំណើរការតាមនីតិវិធីនៃច្បាប់អំពើក្បត់ជាតិមិនត្រូវបានទទួលការអត់ឱនទេវាជាភពសំណាងណាស់ដែលកម្ពុជាបានរកឃើញនៅអំពើក្បត់របស់ជនក្បត់ជាតិដែលយើងបានចាប់ខ្លួនរួចមកហើយហើយប្រសិនបើបកនយោបាយនៅតែបន្តរៀបរៀងហើយនៅតែបន្តការពារជនក្បត់ជាតិនេះមានន័យថាបកមួយនេះគឺក្បត់ជាតិទៅហើយដូច្នេះគ្មានពេលវេលាដើម្បីនឹងត្រូវទុកបកនេះដំណើរការនៅក្នុងប្រជាធិបតេយ្យនៅកម្ពុជាតទៅទៀតទេមិនមែនមានតែបកនយោបាយមួយទេបកនយោបាយច្រើនណាស់ដែលគេចូលរួមបោះឆ្នោតកម្ពុជារំលែងបកនយោបាយមួយតែក៏នៅមានបកនយោបាយច្រើនសម្រាប់ការបោះឆ្នោតយើងសូមផ្ញើសារជូនចំពោះជនរួមជាតិទាំងឡាយមិនត្រូវទុកឲ្យអំពើក្បត់ជាតិខុបខិតជាមួយបរទេសហើយមកបំផ្លាញជាតិខ្មែរដោយឆ្នាំ1970នោះទីសម័យឆ្នាំ1970ដោយសារតែអំពើក្បត់ជាតិរបស់ក្រុមលន់ណល់សេរីមតៈជេងហេងហិនតាទៅវាមានហេតុការណ៍សោកនាដកម្មកើតឡើងជាសំណាងល្អដែលយើងបានរកឃើញអំពើក្បត់ជាតិមួយនេះហើយតែបានខុបខិតគ្នាជាប្រព័ន្ធយើងសង្ឃឹមថាយើងនឹងដំណើរការផ្លូវច្បាប់ប្រជាធិបតេយ្យគ្មាននីតិរដ្ឋគឺវាជាអនាធិបតេយ្យដែលនាំទៅដល់ការហូរឈាមទីចុងបំផុតជនជាតិខ្មែរម្នាក់អ្នកនយោបាយខ្មែរម្នាក់ត្រូវទទួលការបង្កប់បញ្ជាពីជនបរទេសឲ្យធ្វើនេះឲ្យធ្វើនោះហើយចង់ប្រៀបធៀបយើងទៅជាយូហ្គោស្លាវីយូហ្គោស្លាវីមានស្អីខ្លះកើតឡើងនៅយូហ្គោស្លាវីក្រាន់តែក្របបែកក្របផ្លោងវៃជុលបែលក្រាតវៃជុលបែលក្រាតសូម្បីតែស្ថានទូតចិននៅទីក្រុងបែលក្រាតក៏ត្រូវទទួលការវាយប្រហារពីកងទ័ពអាមេរិកនៅពេលនោះប្រទេសរបស់យើងក៏ដូចគ្នាបន្តទៅយូហ្គោស្លាវីនៅសល់អីប្របែករដ្ឋប្របែកចេញអស់លីចុងក្រោយបាត់កូសូវូឥឡូវនេះគេកំពុងឲ្យយើងស្នើឲ្យយើងទទួលស្គាល់កូសូវូទៅទៀតនោះហើយជាសោកនាដកម្មដែលប្រជាជនយូហ្គោស្លាវីទទួលបានអញ្ចឹងទេបានជាអ្វីអ្វីដែលបានកើតឡើងរយៈពេលកន្លងទៅមុខមាត់យើងបានរកឃើញហើយបន្ទាប់ពីសមត្ថកិច្ចចាប់ខ្លួនលោកកឹមសុខាហើយនោះសម្ដេចតេជោហ៊ុនសែនបានបញ្ជាក់ថា
សូមមិត្តភក្តិបរទេសទាំងឡាយស្ដាប់សម្ដីជននេះឲ្យបានច្បាស់ពីមួយម៉ាត់ទៅមួយម៉ាត់និងចោទជាសំណួរថាតើប្រទេសអ្នកអាចទទួលយកបានទេនៅសម្ដីបែបនេះបើអ្នកជាខ្ញុំដោយរំលឹកឡើងវិញនៅសម្ដីរបស់កឹមសុខាដែលបានទទួលបញ្ជាពីអាមេរិកឲ្យយកគំរូតាមប្រទេសយូហ្គោស្លាវីមកអនុវត្តនៅកម្ពុជានិងមិនមែនធ្វើតាមចិត្តដែលឃើញទេគឺមានសាស្ត្រាចារ្យមកពីអាមេរិកវ៉ាស៊ីនតោនឌីស៊ីនិងនៅម៉ុងរ៉េអាល់ប្រទេសកាណាដាជាអ្នកបង្រៀនបង្កប់បញ្ជាផងនោះសម្ដេចហ៊ុនសែនមានប្រសាសន៍ថាតើបុគ្គលនេះនៅតាំងខ្លួនឯងថាស្នេហាជាតិដល់ណាទៀតសម្ដេចតេជោហ៊ុនសែនក៏បានចាត់ទុកជននេះថាបានក្បត់នៅពាក្យសម្បត្តិរបស់ខ្លួនផងដែរដែលបានធ្វើសេចក្តីប្រណិធាននៅចំពោះព្រះភ័ក្ត្រព្រះមហាក្សត្រនៅមុនពេលអ្នកតំណាងរាស្ត្រគ្រប់រូបចូលកាន់តំណែងនៅក្នុងរដ្ឋសភាដើម្បីបពុះហេតុការពីនិងបម្រើផលប្រយោជន៍ជូនជាតិមាតុភូមិទង្វើរបស់កឹមសុខាគឺបានដើរផុតខ្សែបន្ទាត់ក្រហមគឺជាអំពើក្បត់ជាតិក្បត់រដ្ឋធម្មនុញ្ញយ៉ាងកំរោលហើយតាំងខ្លួនជាអ្នកស្នាហាជាតិស្អីទៀតពាក្យសម្បត្តិដែលបានស្បត់នៅមុខព្រះមហាស្វេតឆាត់នៅមុខព្រះភ័ក្រព្រះមហាក្សត្រនៅមុខព្រះសង្ឃរាជទាំងពីរគណៈព្រះភ័ក្រព្រះសង្ឃរាជទាំងពីរគណៈព្រះភ័ក្រព្រះមហាក្សត្រសុទ្ធតែបាននិយាយមិនឲ្យបរទេសមកបង្កប់វិជាគោលនយោបាយក្នុងប្រទេសរបស់ខ្លួនប៉ុន្តែហេតុអីបានគេធ្វើរឿងនេះទៅកើតគេមិនខ្វល់ណាស់ណាស់ស្លាប់ណាស់ណារស់ទេ